កន្លះបើកបរនឹងថែរក្សារថយន្តនារដូវក្តៅបច្ចុប្បន្នអាកាសធាតុភពផែនដីកាន់កម្ដៅកាន់តែខ្លាំងឡើងរីឯអ្នកបើកបរដែលទុករថយន្តចោលក្រោមកម្ដៅថ្ងៃភាគច្រើនតែងតែធុញទ្រាន់នៅពេលចូលមកក្នុងរថយន្តម្ដងប្រៀបបីដូចជាអង្គុយនៅក្នុងឡដុតនំប៉័ងលើសពីនេះអាកាសធាតុក្តៅក៏អាចផ្ដល់ផលអាក្រក់ចំពោះអ្នកបើកបរក៏ដូចជារថយន្តផងដែរដើម្បីដោះស្រាយបញ្ហាទាំងអស់នេះអ្នកបើកបរគ្រប់រូបគ្រាន់តែអនុវត្តតាមគន្លឹះខាងក្រោមជាការស្រេច 1. បណ្ដេញខ្យល់ក្តៅចេញភ្លាមបន្ថយកម្ដៅឆាប់រហ័សដោយអ្នកគ្រាន់តែបើកកញ្ចក់ទាំងអស់ហើយបើករថយន្តទៅមុខកាច់ចង្កូតចុះឡើងដើម្បីរុញខ្យល់ក្តៅចេញទៅក្រៅនិងខ្យល់ត្រជាក់ចូលមកក្នុងវិញបែបនេះប្រហែលជា3នាទីស្របពេលមានអារម្មណ៍ថាកម្ដៅខ្យល់ខាងក្នុងស្មើនឹងខ្យល់ខាងក្រៅរួចបិទកញ្ចក់វិញជាការស្រេច 2. ឡើងក្លិនស្អុយក្លិនអាក្រក់នឹងភាចេញពីសម្ភារៈផ្សេងៗនៅក្នុងរថយន្តនៅពេលកម្ដៅក្នុងរថយន្តឡើងក្តៅខ្លាំងវិធីកម្ចាត់ក្លិនមិនល្អអ្នកគ្រាន់តែចុចម៉ាស៊ីនត្រជាក់បាញ់ខ្យល់ឲ្យខ្លាំងដើម្បីសម្ងួតជាការស្រេចនៅក្នុងរថយន្តគួរតែមានទឹកអប់ឬផលិតផលសម្រាប់កម្ចាត់ក្លិនស្អុយទើបប្រសើរ 3. ក្តៅដៃចង្កូតដើម្បីការពារការកាន់ដៃចង្កូតក្តៅខ្លាំងភ្លាមមុនពេលចាក់ចេញពីរថយន្តអ្នកត្រូវបង្វិលចង្កូត180ដឺក្រេទុកចោលរួចចាក់ចេញពីរថយន្តជាការស្រេចការធ្វើដូចនេះនឹងបញ្ជាកន្លែងកាន់ចង្កូតដែលត្រូវថ្ងៃឡើងកម្ដៅខ្លាំង 4. ម៉ាស៊ីនត្រជាក់ខូចប្រសិនបើម៉ាស៊ីនត្រជាក់ខូចអ្នកគួរមានប្រភេទកូនកង្ហារសម្រាប់បំពាក់លើកញ្ចក់ទ្វាររថយន្តក្នុងការបណ្ដេញខ្យល់ក្តៅឲ្យចេញទៅក្រៅនិងរក្សារថយន្តឲ្យនៅត្រជាក់ធម្មតាកូនកង្ហារប្រភេទនេះភាគច្រើនមានលក់នៅកន្លែងលក់សម្ភារៈលម្អលើរថយន្តនិងគ្រឿងអេឡិចត្រូនិក 5. ប្រុងប្រយ័ត្នកង់រថយន្តអាកាសធាតុក្តៅខ្លាំងអាចធ្វើឲ្យអ្នកបើកបរប្រឈមបញ្ហាផ្ទុះកង់បង្កគ្រោះថ្នាក់ផ្សេងៗដោយមិនដឹងខ្លួនជាពិសេសអ្នកធ្វើដំណើរផ្លូវឆ្ងាយចាស់យានយន្តគ្រប់រូបគួរឧស្សាហ៍ត្រួតពិនិត្យសម្ពាធខ្យល់កង់ទាំងអស់មុនពេលធ្វើដំណើរផ្លូវឆ្ងាយក្រោមអាកាសធាតុក្តៅប្រសិនបើមិនដឹងពីវិធីមើលអាចយកទៅយានដ្ឋានឲ្យអ្នកជំនាញជាអ្នកចាត់ការទើបប្រសើរ 6. ម៉ាស៊ីនឡើងកម្ដៅខ្លាំងករណីអាកាសធាតុក្តៅខ្លាំងនិងទឹកបញ្ចុះកម្ដៅម៉ាស៊ីនស្រកចុះជាកត្តាងាយធ្វើឲ្យម៉ាស៊ីនរថយន្តឡើងកម្ដៅហើយម៉ាស៊ីនត្រជាក់នឹងដំណើរការកាន់តែខ្លាំងឡើងករណីនេះប្រសិនបើអ្នកឃើញត្រូនិកកម្ដៅឡើងដល់កម្រិតក្តៅខ្លាំងឬមានលុតសញ្ញាកម្ដៅរថយន្តឬមានផ្សែងហុយចេញពីគម្របរថយន្តអ្នកត្រូវឈប់រថយន្តបិទម៉ាស៊ីនភ្លាមបន្ទាប់មកទុកចោលប្រហែលកន្លះម៉ោងទើបបើកគម្របមើលប្រសិនបើឃើញទឹកបញ្ចុះកម្ដៅស្រកត្រូវចាក់បន្ថែមឲ្យត្រូវតាមខ្នាតរង្វាស់ហើយប្រសិនបើឃើញធុងទឹកស្រកអស់វាបណ្ដាលមកពីធុងទឹកលិចឬបែកធ្លាយចំណុចណាមួយដំណាក់កាលនេះអ្នកគួរតែទូរស័ព្ទហៅអ្នកជំនាញទើបប្រសើរ 7. ការពារកម្ដៅថ្ងៃទុករថយន្តក្រោមកម្ដៅថ្ងៃចោលអាចនឹងផ្ដល់ផលអាក្រក់ធ្វើឲ្យខូចពណ៌ថ្នាំរថយន្តហើយគ្រឿងសម្ភារៈផ្នែកខាងក្នុងរថយន្តខូចគុណភាពដើម្បីបញ្ជៀសបញ្ហានេះអ្នកគួរតែចតរថយន្តនៅកន្លែងដែលបាំងពីពន្លឺថ្ងៃតាមដែលអាចធ្វើទៅបាន